Ok, sebab aku nak tengok sebab aku bukan sistem show. Sometimes subscribe channel របស់ខ្ញុំបានដល់ថ្មីដើម្បីទទួលបានអ្វីថ្មីៗទាក់ទងនឹងចំណេះដឹង iOS ឬក៏ Android អញ្ចឹងឥឡូវនេះយើងចូលនិយាយប្រធានបទអំពី Assistive Touch បាទទាក់ទងនឹង version ចាស់ជាប្រភេទ iOS 7យើងមានគម្រោងទី4គម្រោង4ជំហានដើម្បីជោគជ័យបើក Assistive Touch យើងចុចទៅលើ setting នេះ setting ណាឲ្យមួយ setting តមកទី2នេះ general ទី3រកពាក្យថា accessibility និងទី4ទៅរកពាក្យ easy touch តែម្ដងនេះអូខេអញ្ចឹងកុំលើក4ហ្នឹងយើងប្រកាសជាជោគជ័យហើយវាអត់មានពិបាកសម្រាប់យើងក្នុងការបើក easy touch ទៀតទេហើយតើតើវីដេអូហ្នឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នាឲ្យពីស្គាល់អំពី easy touch កាន់តែច្បាស់ហ្មងកុំឲ្យអត់យល់អញ្ចឹងយើងប្រើនេះ easy touch នេះមានទូនាទីអីនេះ easy touch នេះអូចង់ឆ្លង touch screen បាទអូខេ iPhone 8ចង់ឆ្លងហើយអូខេឥឡូវយើងទៅបើក easy touch យើងបើកមិនចុច home ដោយសារខ្ញុំ touch screen ចេញចុច home ត្រឡប់មកអូខេអ្នកនរគ្នាគាត់ចុច scroll ឡើងវិលមុខនឹងបើកមិនហើយយើងចុចកាន់រូបសោមួយអូខេបាទបន្ទាប់មកវាចេញមកធម្មតាចេញចេះហើយមាន Wi-Fi មាន airplane មាន cellular មាន notification មាន general មានមើលរូបឆាយគ្នាចេញតបាច់អូខេចូលរកមើលអក្សរ A accessibility ក្រោម home បងអត់ទៅបានណាគេឃើញដល់មកពាក្យកន្លែងទៅមកពាក្យ easy touch ហើយនេះអានេះដាក់អនពេញធម្មតាពេញអនអស់ហើយអញ្ចឹងយើងអត់ឃើញអីទេយើងកន្លែងនេះអត់ឃើញទេយើងអនវានេះវាមកអញ្ចឹងនេះគឺខ្ញុំថត screen វាលុតឲ្យទេអាចារ្យឥឡូវខ្ញុំបញ្យល់មួយទៅទាំង customize កន្លែងនេះយើងចុចលើ icon មួយដើម្បីបដូរអ្វីដែលវានៅលើនេះគេឥឡូវខ្ញុំបន្ថយមក7វិញ6វិញអូខេយើងអាចកែនៅលើនឹងបានស្រេចយើងចង់ដាក់ទៅបាទយើងអាចដូរវាបន្ថយវាសល់5ក៏បានសល់9ក៏បានយើងលុបយើងបន្ថែមហូបមកវិញបាទហ្នឹងជាផ្ទាំងទាំង6នៅលើហ្នឹងអូខេយើង bake តែបើយើងមើល single tap ហ្នឹងយើងចុចទៅលើ easy touch នេះចុចបានមួយវាចេញអី easy touch ហ្នឹងចុចមួយទៅវា load ទៅកាន់ pass through to app ហើយចុចដល់ទៅ2ដងវាចេញ theory ចុចលើលើនឹងយូរទៅវាចេញ screenshot ចុច3ដងចេញ 3 touch តែទៅ easy touch គឺវាមានប៉ុណ្ណឹងដែលវាមានទូនាទីសម្រាប់បម្រើយើងហើយ easy touch ហ្នឹងយើងអាចអស់វាដើម្បី test screen អីចឹងណា test screen វាមើលថាវាដើរស្រួលឬក៏អត់បាទហ្នឹងជាប្រយោជន៍នៃ easy touch ចូលទៅឥឡូវយើងបើកអស់ហើយបាទតែដល់ easy touch គឺយើងបើករួចរាល់ហើយចឹងអ្នកទាំងគ្នាអាចប្រើប្រាស់បានអូតែដល់មួយទៀតខ្ញុំភ្លេចប្រាប់ពេលអ្នកទាំងអស់គ្នាឃើញវាអញ្ចឹងគឺមើលអត់ចង់ឃើញណាចឹងយើងចូលទៅណាយើងចូលទៅកាន់ idol opacity ទៅវាមកយើងតម្លៃកាន់តែខ្លាំងវាឃើញកាន់តែច្បាស់បើទូកាន់តែតិចវាមើលកាន់តែអត់ច្បាស់ឃើញទេហើយដាក់ប៉ុណ្ណឹងមកឃើញអត់ឃើញអស់100ច្បាស់អូខេចឹងទៅថយមកអត់ចាំឃើញវាច្បាស់ពេកទៅថយវាមក18អូខេចឹង easy touch ខ្ញុំបាន